អ្នកទាំងអស់គ្នាជឿអត់ឲ្យតែមានណាគេដែលធ្លាប់ប៉ះសក់ខ្ញុំហើយដឹងតែមកសួរខ្ញុំហ្មងហើយបកកាយទុកសក់ម៉េះហើយសក់ឡើងអាលាស់ចាំមើលថ្ងៃនោះខ្ញុំមកអ៊ូរឿងមួយទៀតឃើញទេអ្នកទាំងអស់គ្នាជើងសក់ខ្ញុំគឺមូពេញហ្មងណាអត់មានតពេកសងខាងទេណាជឿជាក់ស្លាប់និយាយមែនហើយដឹងថាធ្វើមិនបើខ្ញុំបានសក់អញ្ចឹងអត់ថ្ងៃនេះខ្ញុំនឹងមកចែករំលែកអាកំបាំងសក់ខ្ញុំឲ្យអ្នកទាំងអស់គ្នាខ្លះបានពីបុរាណខ្លះបានពីសម័យប៉ុន្តែសំខាន់ធ្វើឲ្យពិតជាបានផលពិតមែនអត់សូវមានអ្នកគេដឹងទេណាអ្នកទាំងអស់គ្នាប៉ុន្តែខ្ញុំធានាមកឲ្យតែអ្នកទាំងអស់គ្នាព្យាយាមអត់លើសពីមួយខែអ្នកទាំងអស់គ្នានឹងភ្ញាក់ជាមួយសក់ខ្លួនឯងហ្មងកត្តាធំបំផុតដែលជួយឲ្យសក់យើងស្អាតលុះត្រាតែយើងមានស្បែកក្បាលដែលមានសុខភាពល្អដូចដើមដំណាំអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាដីនឹងល្អដំណាំដែលដុះចេញពីដីនឹងក៏ល្អដូចគ្នាដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចព្យាយាមរកទិញក្រាស់ឈើដូចខ្ញុំចែហើយម៉ាស្សានៅលើស្បែកក្បាលយើងរាល់ថ្ងៃមួយថ្ងៃ2ដងព្រឹកឡើងពេលងើបពីគេងជាមួយនឹងយប់ឡើងមុនគេងម្ដងប្រហែលជា2ទៅ3នាទីចឹងទៅហើយកន្លែងណាដែលចង់ឲ្យមានកូនសក់អ្នកទាំងអស់គ្នាអាចឆ្លីរៀងយូរចេះបានចឹងសម្រាប់ក្រាស់ហ្នឹងគឺអាចជួយឲ្យចរន្តឈាមនៅលើស្បែកក្បាលយើងហ្នឹងរត់បានស្រួលចឹងពេលដែលសក់យើងដោះចេញមកគឺជាសរសៃសក់មួយដែលរឹងមាំហើយអត់សូវជ្រុះទៀតបន្ទាប់មកទៀតយើងត្រូវប្រើក្រាស់សក់ឲ្យបានត្រឹមត្រូវខ្ញុំមានលើសពី20ប្រភេទក្រាស់អ្នកទាំងអស់គ្នាប៉ុន្តែថ្ងៃនេះខ្ញុំយកពីដែលខ្ញុំចូលចិត្តបំផុតយកមកចែករំលែកឲ្យអ្នកទាំងអស់គ្នាមួយនេះអ្នកទាំងអស់គ្នាប្រហែលស្គាល់ហើយក្នុងនេះមានធ្មេញញឹកមែនទែនចឹងក្រាស់នេះគឺយើងប្រើដើម្បីសិតយកប្រេងដែលមាននៅគល់សក់ហ្នឹងឲ្យដល់ចុងសក់របស់យើងដោយអ្នកទាំងអស់គ្នាដឹងចឹងអ្នកដែលគាត់មានសក់វែងគឺចុងសក់ស្ងួតមែនទែនដោយសារតែប្រេងនៅលើគល់សក់របស់យើងគឺបញ្ជូននឹងដល់ចុងសក់អីអញ្ចឹងទៅបើយើងត្រូវការមានក្រាស់បែបហ្នឹងយកមកជំនួយ OK បន្ថែមពីលើនឹងទៀតអ្នកទាំងអស់គ្នាអាចរកទិញក្រាស់ឈើដែលមានអេប៉ុងចេះបានដាក់តាមខ្លួនពេលណាអ្នកទាំងអស់គ្នាតនេតនេអាចយកមកម៉ាស្សានៅលើស្បែកក្បាលយើងវាយតិចតិចចេះបាននឹងក៏ជួយចរន្តឈាមយើងដែរហើយពេលណាបើយើងធ្វើការ stress ចុកស្មៃហ្នឹងក៏អាចយកខាងឈើនេះយកមកម៉ាស្សាយើងបានដូចគ្នាស្រួលខ្លួនមែនតើអ្នកទាំងអស់គ្នាOK ឥឡូវចូលដល់វគ្គសំខាន់ណាណាក្រែមអបសក់ជាមួយនឹងសេរ៉ូបំពន់សក់ដាច់ខាត់គឺត្រូវតែមានអ្នកទាំងអស់គ្នាបានឃើញវីដេអូចាស់របស់ខ្ញុំហីសក់ខ្ញុំកដាញ់ចូលគ្នាដល់ថ្នាក់កាត់ចោលម្ដុំបណ្ដោយអញ្ចឹងតិចណាស់មួយអាទិត្យគឺត្រូវប្រើក្រែមអបសក់ឲ្យបាន2ដងហើយកុំភ្លេចប្រើផ្គប់ជាមួយនឹងសេរ៉ូបំពន់សក់ចូលគ្នាដើម្បីច្បាស់ថាយើងបានផ្ដល់វីតាមីនគ្រប់គ្រាន់ចូលទៅក្នុងសរសៃសក់យើងប៉ុន្តែអ្នកទាំងអស់គ្នាត្រូវប្រយ័ត្នជាមួយនឹងរឿង brand តិចណាត្រូវរក brand ណាដែលត្រូវជាមួយសរសៃសក់ខ្លួនឯងហើយទុកចិត្តបានដូចខ្ញុំចឹងខ្ញុំប្រើ Lolane ដោយសារតែក្រុមហ៊ុនល្បីទុកចិត្តបានសំខាន់គឺមានប្រសិទ្ធភាពពិតពិតហេតុអីបើខ្ញុំត្រូវនិយាយរឿងនឹងអ្នកទាំងអស់គ្នាដោយសារតែខ្ញុំនឹងឯងធ្លាប់ជាជនរងគ្រោះរឿងប្រើ brand ទៅពីទៅពីហ្នឹងអញ្ចឹងសម្រាប់ក្រែមអបសក់ជាមួយនឹងសេរ៉ូបំពន់សក់ Natura ពណ៌បៃតងនេះគឺសម្រាប់អ្នកដែលគាត់មានសរសៃសក់ខូចស្ងួតបែកចុងហើយឈុតនេះមានទាំងអស់5ពណ៌តម្រូវតាមប្រភេទសរសៃសក់ផ្សេងៗគ្នាបើសិនជាអ្នកទាំងអស់គ្នាខ្ជិលគិតថាចង់ប្រើ brand អីប្រើ Lolane ដូចខ្ញុំទៅកុំឲ្យឈឺក្បាល OK ចឹងវីដេអូយើងថ្ងៃនេះមានតែប៉ុណ្្នឹងទេសង្ឃឹមថាជួយដល់អ្នកទាំងអស់គ្នាខ្ញុំចិនចិនផ្ដល់តែអ្វីដែលល្អបំផុតទៅឲ្យអ្នកយើងចាំជួបគ្នានៅវីដេអូក្រោយទៀត bye bye.